សួស្តីអ្នកទាំងអស់គ្នានៅក្នុងវីដេអូនេះខ្ញុំនឹងចែករំលែកពីគំនិតរបស់ខ្ញុំហើយខ្ញុំដាក់ចំណងជើងនៃប្រធានបទនេះថាត្រូវតែប្រយុទ្ធដើម្បីក្តីសុបិនមុននឹងចែករំលែកនៅក្នុងប្រធានបទនេះខ្ញុំក៏សូមអរគុណដល់អ្នកទាំងអស់គ្នាដែលបានឧបត្ថម្ភមកកាន់ Channel របស់ខ្ញុំពិតជាសប្បាយចិត្តមែនទែនដែលខ្ញុំទទួលបានពាក្យ support ពីអ្វីដែលគ្រប់បែបយ៉ាងដែលអ្នកទាំងអស់គ្នាតែងតែលើកទឹកចិត្តខ្ញុំមិនថាជាថវិកាឬក៏ជាពាក្យដែលលើកទឹកចិត្តពិតជាអរគុណមែនទែននៅទឹកចិត្តរបស់អ្នកទាំងអស់គ្នានេះគឺជាអ្វីដែលខ្ញុំសុបិនចង់ធ្វើនៅក្នុង Channel របស់ខ្ញុំនៅក្នុងការផ្សាយសភៅរបស់ខ្ញុំនឹងចែករំលែកគំនិតល្អៗទៅកាន់អ្នកទាំងអស់គ្នាដើម្បីជាកាដូទៅកាន់អ្នកទាំងអស់គ្នាត្រឡប់ទៅវិញហើយខ្ញុំនិងក្រុមការងាររបស់ខ្ញុំនឹងនៅទីនេះស្វែងរកអ្វីល្អៗចែកជាគំនិតជូនដល់អ្នកទាំងអស់គ្នាដើម្បីចេះច្នៃប្រឌិតនៅក្នុងជីវិតឲ្យកាន់តែល្អប្រសើរជាងនេះអូខេឥឡូវវិលមកកាន់ប្រធានបទដែលខ្ញុំចង់ចែករំលែកទៅកាន់អ្នកទាំងអស់គ្នាវិញម្ដងត្រូវតែប្រយុទ្ធដើម្បីក្តីសុបិនប្រធានបទនេះវាចាក់ដោតនៅក្នុងបេះដូងរបស់ខ្ញុំហើយខ្ញុំគិតថាវាក៏ចាក់ដោតនៅក្នុងបេះដូងរបស់អ្នកទាំងអស់គ្នាដែរដែលកំពុងតែរត់ទៅតាមក្តីសុបិនរបស់ខ្លួនមនុស្សគ្រប់គ្នាមុនពេលដែលមិនតាន់រកឃើញផ្លូវនៃក្តីសុបិនរបស់ខ្លួនដែលត្រូវទៅនឹងវាគ្រាន់តែមានអារម្មណ៍ថាខ្លួនឯងដូចជាទំនេរពេកតែប៉ុណ្ណោះក៏ប៉ុន្តែនៅពេលដែលអ្នករកឃើញក្តីសុបិនរបស់អ្នកហើយវាពិតជាតឹងទ្រូងនៅពេលដំបូងប្រហែលជាអាចរយៈពេល1ឆ្នាំឬ2ឆ្នាំដំបូងអ្នកដែលកំពុងតែរត់តាមក្តីសុបិនរបស់ខ្លួនឯងតែងតែត្រូវការវាយប្រហារពីមនុស្សក្បែរខ្លួនពេលខ្លះវាពិតជាឈឺចុកចាប់នៅពេលដែលក្រុមគ្រួសារមិនគាំទ្រក្តីសុបិនរបស់យើងហើយខ្ញុំក៏ចង់ចែករំលែកទៅកាន់អ្នកទាំងអស់គ្នាដែរនៅអ្វីដែលខ្ញុំបានជ្រើសរើសទៅតាមក្តីសុបិនរបស់ខ្ញុំពីដំបូងឡើយក្រុមគ្រួសាររបស់ខ្ញុំក៏មិនគាំទ្រនៅអ្វីដែលខ្ញុំធ្វើដែរការខ្ញុំទឹមតែរៀនចប់ថ្នាក់វិទ្យាល័យក៏ប៉ុន្តែនៅពេលដែលខ្ញុំនៅតែក្រាញ់ននានៅក្នុងក្តីសុបិនរបស់ខ្ញុំដដែលមកដល់ពេលនេះអ្នកគ្រប់គ្នានៅក្នុងផ្ទះរបស់ខ្ញុំគាំទ្រនៅអ្វីដែលខ្ញុំធ្វើគឺ support ពេញទីតែម្ដងតែចាំថានៅពេលដែលយើងរត់ទៅតាមក្តីសុបិនរបស់យើងគ្រប់គ្នានៅជុំវិញខ្លួនតែងតែធ្វើឲ្យយើងខកខានដំណើរដើរទៅដល់ក្តីសុបិនរបស់យើងពីព្រោះតែពួកគាត់ព្រួយបារម្ភពីយើងពេកខ្លាចយើងដើរអត់ដល់គោលដៅឆ្លក់វង្វេងនៅតាមផ្លូវទៅតាមគេតាមឯងឬក៏មើលងាយសមត្ថភាពរបស់យើងជាដើមពេលខ្លះពួកគាត់តែងតែនិយាយថាគាត់មានបទពិសោធន៍បែបនេះឬក៏មានបទពិសោធន៍បែបនោះបង្អាក់យើងមិនឲ្យធ្វើអ្វីដែលយើងគិតប៉ងប្រាថ្នាដែលវាចេញពីក្តីសុបិនរបស់យើងចេញពីបេះដូងរបស់យើងផ្ទាល់វាពិតជាត្រឹមត្រូវដែលក្រុមគ្រួសារដឹងពីចរិតរបស់យើងក៏ប៉ុន្តែពួកគាត់មិនអាចដឹងពីកម្លាំងជំរុញពីខាងក្នុងរបស់យើងបានឡើយខ្ញុំចង់ចែករំលែកទៅកាន់អ្នកដែរថាបើសិនជាអ្នកមានក្តីសុបិនមួយដ៏អស្ចារ្យហើយអ្នកត្រូវតែប្រយុទ្ធជាមួយនឹងឧបសគ្គគ្រប់យ៉ាងឲ្យបានបង្ហាញឲ្យពួកគាត់បានឃើញថាក្តីសុបិនរបស់អ្នកវាអស្ចារ្យកម្រិតណាហើយរឿងដែលអ្នកត្រូវតែធ្វើគឺចាប់ផ្ដើមពេលនេះវិនាទីនេះឈប់ផ្ដោតលើបញ្ហាតែត្រូវតែផ្ដោតទៅលើក្តីសម័យរបស់អ្នកវិញពីព្រោះថាសកម្មភាពរាល់ថ្ងៃរបស់អ្នកនឹងជួយធ្វើឲ្យក្តីសុបិនរបស់អ្នកក្លាយជាការពិតនៅថ្ងៃណាមួយជាមិនខានដូច្នេះហើយអ្នកត្រូវតែជឿជាក់លើខ្លួនឯងជឿជាក់នៅអ្វីដែលខ្លួនឯងកំពុងតែសម័យនឹងធ្វើនឹងនេះជាអ្វីដែលជំរុញអ្នកលើកទឹកចិត្តអ្នកឲ្យដើរទៅដល់អ្វីដែលអ្នកទាំងអស់គ្នាប៉ងប្រាថ្នាឥឡូវខ្ញុំលើកឧទាហរណ៍មួយមកប្រៀបធៀបដើម្បីឲ្យអ្នកងាយស្រួលយល់តែម្ដងក្តីសុបិនរបស់យើងវាប្រៀបដូចជាការទុំផ្ទៃរបស់ទារកនៅក្នុងផ្ទៃពោះម្ដាយអញ្ចឹងបើអ្នកធ្វើជារៀងរាល់ថ្ងៃដល់ពេលវេលាកំណត់វានឹងកើតចេញមកហើយប៉ុន្តែបើសិនជាអ្នកគ្រាន់តែគិតអត់ធ្វើអ្វីទាំងអស់នោះផ្ទៃហ្នឹងក៏វាអត់ចេញមកដែរព្រោះទារកនៅក្នុងផ្ទៃម្ដាយតែដល់ពេលកំណត់ត្រូវកើតវានឹងចេញមកហើយ
ហើយប្រកាសណាថានៅពេលដែលដល់ពេលកំណត់ដែលត្រូវឆ្លងទន្លេពេលហ្នឹងជាពេលវេលាដែលភ័យខ្លាចមែនតើវាដូចគ្នានឹងភាពដែលជោគជ័យរបស់យើងឈានទៅដល់ក្តីសុបិនដែលយើងប្រាថ្នាហ្នឹងពេលដល់ពេលវេលាកំណត់វានឹងធ្វើឲ្យយើងមានអារម្មណ៍ថាកាន់តែភ័យខ្លាចកាន់តែរំជួលនៅក្នុងចិត្តថាគួរតែប្រឈមមុខជាមួយមហាជនបែបណាគួរតែធ្វើអ្វីនៅពេលដែលចិត្តដល់អាចចំណុចកំពូលនឹងហើយកំពុងតែវិនិច្ឆ័យនៃការឆ្លងពីដំណាក់កាលដែលយើងកំពុងតែរត់តាមក្តីសុបិនរហូតទៅដល់ក្តីសុបិនបានសម្រេចវាជាដំណាក់កាលមួយដែលធ្វើឲ្យយើងកំពុងតែប្រទិញប្រទង់ជាមួយនឹងរូបកាយរបស់យើងមែនទែនសរុបជារួមទៅគឺយើងកំពុងតែប្រទិញប្រទង់ជាមួយនឹងព្រលឹងវិញ្ញាណខាងក្នុងរបស់យើងថាគួរតែបោះជំហានទៅមុខតទៅទៀតឬក៏អត់ក៏ព្រោះតែនៅពេលដែលយើងបំពេញទៅលើក្តីសុបិនរបស់យើងវាជាវិនិច្ឆ័យដែលយើងផ្លាស់ប្ដូរជីវិតថ្មីរបស់យើងខ្ញុំអត់ទាន់មានគ្រួសារទេប៉ុន្តែខ្ញុំអាចដឹងពីអារម្មណ៍នៃការដែលឈឺចុកចាប់នឹងខ្ញុំប្រៀបធៀបអ្វីគ្រប់បែបយ៉ាងទៅលើការមានផ្ទៃពោះពីព្រោះខ្ញុំមើលឃើញបងខ្ញុំមានទងន់ម្ដងគឺពិបាកមែនទែនខ្ញុំលើកជាឧទាហរណ៍ជាក់ស្ដែងបែបនេះដើម្បីឲ្យអ្នកមានចិត្តក្លាហានហ៊ានបង្កើតក្តីសុបិនរបស់អ្នកចេញមកក្រៅព្រោះគណៈពេលដែលអ្នកនឹងផ្លាស់ប្ដូរឆាកជីវិតតាមរយៈក្តីសុបិនដ៏អស្ចារ្យរបស់អ្នកនោះអ្នកប្រកាសជាឈឺចាប់ពេលដែលក្តីសុបិនរបស់អ្នកចិត្តចេញជាលទ្ធផលបង្ហាញឲ្យពិភពលោកបានឃើញពីសមត្ថភាពនិងទេពកោសល្យរបស់អ្នកហើយខ្ញុំដឹងថាមានមនុស្សមួយចំនួនដែលគាត់មិនដឹងពីអ្វីដែលហៅថាក្តីសុបិននៅក្នុងខ្លួនរបស់គាត់ខ្ញុំចង់ប្រាប់អ្នកទាំងអស់គ្នាថាក្តីសុបិនរបស់យើងម្នាក់ៗគឺមាននៅក្នុងខ្លួនរបស់យើងស្រាប់ទៅហើយដូច្នេះហើយត្រូវតែស្វែងរកឲ្យឃើញថាអ្វីដែលជាក្តីសុបិនរបស់យើងរកឃើញហើយក៏ដកខាត់ទេពកោសល្យដែលជាក្តីសម័យចង់ខ្លាចជារៀងរាល់ថ្ងៃទៅទីបំផុតយើងនឹងទទួលបានអ្វីដែលយើងពងប្រាថ្នានោះហើយជារឿងធម្មតាទេពេលដែលប្រយុទ្ធជាមួយនឹងក្តីសុបិនអ្នកអាចមានរបួសអ្នកអាចបាក់ទឹកចិត្តប៉ុន្តែក្តីសុបិននឹងធ្វើឲ្យអ្នកចេះសរសេរគោលដៅនៃជីវិតប្រចាំថ្ងៃប្រចាំខែប្រចាំសប្តាហ៍និងប្រចាំថ្ងៃបើសិនជាអ្នកកំពុងតែប្រយុទ្ធជាមួយនឹងក្តីសុបិនហើយស្រាប់តែអស់កម្លាំងកដាទីអ្នកទាំងអស់គ្នាអាចចាប់ផ្ដើមទៅមើលអ្វីដែលអ្នកទាំងអស់គ្នាបានទៅសេពីគោលដៅទាំងអស់នឹងឡើងវិញការអានពីគោលដៅរបស់យើងវាដូចជាការសាក់ថ្មឲ្យបេះដូងរបស់យើងអញ្ចឹងដូចជាយើងសាក់ថ្មទូរស័ព្ទរបស់យើងតែអស់ទៅហើយអញ្ចឹងយកមកប្រើវិញបានការដែលអ្នកដើរតាមបេះដូងរបស់អ្នកវាអាចចំណាយពេលវេលានៅក្នុងជីវិតបន្តិចហើយវាជាអ្វីដែលនាំឲ្យអ្នកមានអារម្មណ៍ថាសប្បាយមានអារម្មណ៍ថាមានក្តីសុខជាងមុនទោះបីជាមានពេលខ្លះហត់នឿយលំបាកមានអារម្មណ៍ថាបាក់កម្លាំងចិត្តនៅក្នុងគ្រាណាមួយក៏ប៉ុន្តែវាជាអ្វីមួយដែលដកខាត់អ្នកឲ្យចាប់ផ្ដើមជីវិតសាជាថ្មីអភិវឌ្ឍនៅអ្វីដែលថ្មីដែលអ្នកមិនធ្លាប់ធ្វើពីមុនមកធ្វើចាំថាបើសិនជាអ្នកមានក្តីសុបិនពិតប្រាកដអ្នកត្រូវតែតតាំងនឹងការអូសទាញផ្សេងប្រយុទ្ធរាល់ទាំងបញ្ហាដែលកើតមាននៅក្នុងជីវិតត្រង់នេះទើបខ្ញុំចង់ឲ្យអ្នកគិតហើយគិតទៀតតែបើអ្នកព្យាយាមគិតហើយតែមិនចេញអាចព្យាយាមអានសៀវភៅដើម្បីស្រាវជ្រាវកកាយរកពេជ្រនៅខាងក្នុងដែលអ្នកមិនទាន់ដឹងថាអ្វីដែលជាគ្រាប់ពេជ្រនៅក្នុងដួងចិត្តរបស់អ្នកស្វែងរកក្តីសុបិនរបស់ខ្លួនឯងឲ្យឃើញតងខ្លួននៅក្មេងកុំឆ្លុះវង្វេងនៅសម្ដីផ្អែមរបស់មនុស្សមួយចំនួនដែលអូសទាញអ្នកដើម្បីនាំឲ្យទៅធ្វើអ្វីមួយជាប្រយោជន៍នៃពេលវេលារបស់គេខ្ញុំចង់ប្រាប់អ្នកទាំងអស់គ្នាថាគ្មាននរណាម្នាក់ដឹងរឿងនៅថ្ងៃស្អែកថានឹងមានអ្វីកើតឡើងទេអ្នកមិនគួររំពឹងលើប្រាក់ខែពេកនោះទេហើយក៏មិនគួររំពឹងទៅលើការធ្វើអ្វីមួយឲ្យអ្នកដទៃទៅតាមការអូសទាញរបស់គេដែលគេប្រាប់ថាធ្វើនេះទៅល្អធ្វើនោះទៅល្អកុំឆាប់ជឿលើសម្ដីនរណាម្នាក់ពេកត្រូវចេះថ្លឹងថ្លែងវិភាគមើលឡើងវិញនៅអ្វីដែលជាការនិយាយរបស់គេហើយយកមកផ្ទៀងផ្ទាត់ជាមួយនឹងចរិតលក្ខណៈរបស់អ្នកដើម្បីឲ្យវាស៊ីមេទ្រីគ្នាពីព្រោះថាអ្នកមិនមានពេលវេលាគ្រប់គ្រាន់ទេដើម្បីទៅបំ
ពេញក្តីសុបិនរបស់គេប៉ុន្តែអត់បំពេញក្តីសុបិនរបស់ខ្លួនឯងថាចាំថានៅពេលដែលអ្នករត់តាមលុយថ្ងៃណាមួយអ្នកនឹងអាចស្ដាយពេលវេលាដែលអ្នកខ្ជិលខ្ជាយក៏ប៉ុន្តែបើអ្នករត់តាមក្តីសុបិនរបស់ខ្លួនឯងវិញថ្ងៃណាមួយអ្នកនឹងញញឹមហើយអរគុណខ្លួនឯងដែលចាប់ផ្ដើមការពីពេលវេលានេះឆ្នាំនេះហើយអ្នកកាន់តែរីកចម្រើនខ្ញុំជឿថាក្តីសុបិនរបស់មនុស្សយើងម្នាក់នឹងបន្សល់ទុកអ្វីដែលល្អដល់ក្មេងជំនាន់ក្រោយដើម្បីឲ្យពួកគាត់បានយល់ដឹងបានចងចាំនៅអ្វីដែលយើងបានធ្វើដែលយើងមានវត្តមាននៅក្នុងផែនដីនេះក៏ព្រោះតែជីវិតរបស់យើងផុយណាស់អត់ដឹងថាពេលវេលាណាដែលយើងត្រូវតែត្រឡប់ទៅវិញមិនថាក្មេងមិនថាចាស់ទេងាយនឹងត្រឡប់ទៅវិញណាដូច្នេះហើយយើងត្រូវតែធ្វើអ្វីដែលយើងចង់ធ្វើនៅពេលនេះឈប់ពន្យាពេលឈប់រងចាំពេលវេលាឈប់រងចាំអ្វីឲ្យល្អទៀតទៅមិនថាតែមានលុយឬក៏គ្មានលុយទេត្រូវតែចាប់ផ្ដើមធ្វើពីពេលនេះហើយជៀសវាងការដែលជឿស្លងទៅលើនរណាម្នាក់ធ្វើការឲ្យនរណាម្នាក់ឬក៏រត់តាមក្តីសុបិនរបស់នរណាម្នាក់ចូលក្នុងក្រុមណាមួយរបស់នរណាម្នាក់ពួកវាមិនជាក្តីសុបិនរបស់អ្នកអញ្ចឹងថ្ងៃណាមួយអ្នកនឹងក្អួតឈាមដោយសារតែការបំផ្លាញពីអ្នកដទៃធ្វើមកលើអ្នកចូលចាំថាការដែលអ្នកប្រយុទ្ធជាមួយក្តីសុបិនរបស់អ្នកវាប្រកាសជាមានរបួសអ្នកអាចត្រូវស្រាលឬក៏ត្រូវធ្ងន់ទៅតាមសមត្ថភាពនៃការប្រយុទ្ធតតាំងរបស់អ្នកដើម្បីដណ្ដើមយកជ័យជំនះត្រូវចាំថានៅក្នុងសមរភូមិនៃការប្រយុទ្ធវាតែងតែមានឈ្នះនិងចាញ់បើអ្នកឈ្នះអ្នកនឹងទទួលបានជោគជ័យបើអ្នកចាញ់អ្នកនឹងទទួលបានបទពិសោធន៍ប៉ុន្តែខ្ញុំជឿជាក់លើអ្នកខ្ញុំជឿជាក់ថាអ្នកអាចប្រយុទ្ធឈ្នះអូខេការចែករំលែកនៃប្រធានបទត្រូវតែប្រយុទ្ធដើម្បីសម្រេចក្តីសុបិននៅក្នុងពេលនេះត្រូវបានបញ្ចប់បើសិនជាអ្នកទាំងអស់គ្នាគិតថាការចែករំលែកមួយនេះជាប្រយោជន៍ដល់មិត្តភ័ក្តិរបស់អ្នកទាំងអស់គ្នាអាចចែកបន្តទៅកាន់ពួកគាត់បាន